ឲ្យដាច់ផ្លែកពីគ្នាបច្ច័យ4គឺលោកតតលប្រើប្រាស់អត់ត្រូវតោះទេការឆាន់ប្រកបទៅដោយបញ្ញាគឺយើងកំពុងឆាន់នឹងឯងយើងពិចារណានៅក្នុងបញ្ចវេគណៈទាំង4ហ្នឹងឆាន់ភេសជ្ជៈក៏ត្រូវពិចារណាឆាន់អាហារភោជនក៏ត្រូវពិចារណាដូចគ្នាគឺយើងឆាន់បាយនឹងដើម្បីអីលោកចាស់គ្រប់អង្គដើម្បីឆ្អែតហើយឆ្អែតហើយធ្វើអីទេដើម្បីរៀនកណាដើម្បីរៀនហើយនឹងបដិបត្តិនៅព្រះបរិយត្តិនឹងអត់មែនឆាន់ដាំឆាន់បាយដើម្បីឆ្អែតហើយឆ្អែតហើយដើម្បីសឹងក្រោកពីសឹងរត់លេងរត់លេងរួចអស់កម្លាំងទៅរកភេសជ្ជៈមែនទេណាតែគ្រប់អង្គអ្នកមានអាយុមួយចំនួនដែលសិក្សានៅព្រះធម៌ព្រះវិន័យបានច្បាស់លាស់គឺលោកកំពុងឆាន់លោកពិចារណាថាអាត្មាអញឆាន់ដុំបាយនោះមិនមែនដើម្បីថត់ឲ្យរត់លេងដូចជាក្មេងអ្នកស្រុកទេមុននឹងអាត្មាអញរត់លេងអាត្មាអញស្ទាបមើលតងល់តែអាត្មាអញនឹងខុសអំពីក្រហមទេហើយមកចាប់ខោអាវនឹងគេមានលោមានអីពីមុខសិចស៊ីខ្នងអីយើងមកចាប់មើលឃើញដុំទៅថានេះជាតងជ័យព្រះអរហន្តជាសម្ពុតការសាវកដែលព្រះសម្មាសម្ពុទ្ធអង្គអនុញ្ញាតឲ្យសាវកស្លៀកដណ្ដប់ដល់យើងមកស្លៀកដណ្ដប់អញ្ចឹងយើងទៅរត់លេងសំទៅជាសាមណៈជាអ្នកដឹកកម្ដៅនៅកលេសណាគឺអត់ទេគឺយើងមុននឹងធ្វើអ្វីមួយគឺអ្នកមានអាយុគ្រប់ព្រះអង្គទាំងអស់ត្រូវគិតព្រះរាជាចក្រ